អ្នកស្គីជនជាទីគោរពប្រធានមន្ត្រីក្រសួងទេសចរលោកថងខុនបានបញ្ជាក់ថាចុងសប្តាហ៍នេះជុំសម្រាប់វច្ណត់កម្ពុជាទទួលបានភ្ញៀវទេសចរផ្ទៃក្នុងចំនួន29%គណៈដាល់ទុលលេខខាងនេះមានការកើនឡើងប្រមាណ7.45%ធៀបនឹងសប្តាហ៍កន្លងមក លោកថាំងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានលើកឡើងអំពីស្ថានភាពភ្ញៀវទេសចរផ្ទៃក្នុងនៃចុងសប្តាហ៍និងថ្ងៃជប់សម្រាប់ខេត្តឆ្នោតចាប់ពីថ្ងៃទី4ដល់ថ្ងៃទី6ខែមិថុនាឆ្នាំ2022មានភ្ញៀវសរុបចំនួន29444អ្នកក្នុងនោះភ្ញៀវជាតិចំនួន275734អ្នកនិងភ្ញៀវបរទេសផ្ទៃក្នុងចំនួន18710អ្នកក៏ដោយទេសចរសំខាន់សំខាន់របស់មានខែប្រសិយហានូ 59403អ្នកខេត្តកំពត37747អ្នកខេត្តបាត់ដំបង36369អ្នកខេត្តសិមរៀប28138អ្នករាជធានីភ្នំពេញ24552អ្នកខេត្តបូស័ត16469អ្នកខេត្តកំពង់ស្ពឺ14249អ្នក កាត់កែប13440នាក់លោករដ្ឋមន្ត្រីប៉មម្ចាក់ថាតួលេខខាងលើគឺមានការកើនឡើងប្រមាណ7.45%ធៀបទៅនឹងសប្តាហ៍កន្លងមកលោកបានបន្ថែមថាតាមការពិនិត្យជាក់ស្ដែងចុងសប្តាហ៍កន្លងមកនេះបងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានដែលមានឈ្មោះនៅក្នុងវិជីវៈឆ្នោតបានត្រៀមខ្លួនទៅចូលរួមបោះឆ្នោតគ្រប់រូបនៅថ្ងៃអាទិត្យរីឯបងប្អូនកម្មកករកម្មការនីនិងបុគ្គលិកក្រុមហ៊ុនឯកជននិងនីតិសិទ្ធចំណាក់ស្រុកក្នុងប្រទេសក៏បានធ្វើដំណើរទៅចូលរួមបោះឆ្នោត ណត់យ៉ាងពផលនៅឯស្រុកគំណាត់តាំងតែពីថ្ងៃសកនិងព្រឹកថ្ងៃសៅហើយក្រោយពីបំពេញកតាបកិច្ចបោះឆ្នោតគឺមួយចំនួនបានជប់ជុំហុបចុកជាលក្ខណៈក្រុមគ្រួសារហើយខ្លះទៀតក៏បានដារកម្សាន្តនៅតាមកោដៅនានាប៉ុន្តែភាកចរានកោដៅទេសចរឬកន្លែងកម្សាន្តនៅចិត្តចិត្តក្នុងភូមិស្រុករបស់ពួកគាត់ផ្ទាល់ដោយលោកមន្ត្រីរដ្ឋាភិបាលក្រៅពីកតាបកិច្ចដែលចូលរួមបោះឆ្នោតនិងបំពេញការងារផ្សេងផ្សេងទៀតនៅមូលដ្ឋានក៏បានឆ្លៀតឱកាសដារកម្សាន្តរយៈពេលខ្លីទៅកាន់រមណីយដ្ឋានចិត្តចិត្ត ផងដែរកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ